nâng chim rìp xua xa chị thơm mày bong bong nè bong bong nè nâng bà đàn chân kum YouTube kê đôi Facebook đà nè nâng ngay nít nhóm bát sava trên bì channel Dr. Tree nâng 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 nôm bần to nè bần to bộ tích âm bì nâng bát thiết tiếng pram nụ làng nè tỏ à lâu kâm oi thạt bê dù nè គឺអាការៈទាំង 32ប្រការណាដែលយើងបានសិក្សារៀនសូត្រជាមួយគ្នាណាក្នុងវីដេអូមុនណាធៀបទាំង 5ខណ្ឌទាំង 5ណារបៀបនៅការមើលជំងឺមើលនឹងណាដោយផ្នែកយើងទៅទេក្តីប៉ុន្តែមានក្បួនខ្នាតត្រឹមត្រូវណាមើលទាំងរិស័យរបស់ព្រះច័ន្ទថាតើអ្នកជំងឺនឹងជាឬក៏មិនជាអីអញ្ចឹងទៅណានឹងឯង ទាំងអស់ណាទាំងអស់ដែលបានរៀបរាប់នៅក្នុងវីដេអូមុនជាលំដាប់លំដោយហ្នឹងទាំងអស់ហ្នឹងគឺព្រះអរិយៈណាបានសម្ដែងណាគឺអរិយៈបុគ្គលហ្នឹងគឺហ្នឹងអរិយៈបុគ្គលហ្នឹងព្រះអរហន្តនោះឯងណាបានសម្ដែងនៅក្នុងទុកនៅក្នុងបរិយាយសូត្រណាឲ្យបរោះណាប្រុសស្រីផងដែលជាអ្នកកើតរោគជាធិនោះ គឺដោយសារតែកើតមកអំពីធាតុទាំង 5 នោះឯងផងហើយប្រការមួយសោតនោះគឺសម្ដែងទុកឲ្យណាកុមារីពេទណាទាំងអស់គ្នាស្គាល់ថាជាធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់និងអាកាសធាតុជាដើមទាំង 5 នឹងឯងប្រការមួយសោតជំងឺទាំងឡាយទាំងពួងគឺនឹងឯងកើតដោយសារតែនឹងឯងធៀបទាំង 5 នេះឯងជាអ្នកបង្កើតប្រការមួយសោតប្រសិនបើនឹងឯងកុមារីពេទ្យទាំងឡាយឬក៏កុមារពេទ្យទាំងឡាយប្រកបថ្នាំដើម្បីព្យាបាលជំងឺនោះនឹងឯង គឺត្រូវតែប្រកបថ្នាំទាំងឡាយណាឲ្យត្រូវទៅតាមធាតដែលបង្កជំងឺនៅក្នុងខ្លួនឲ្យជន់ប្រុសស្រីទាំងឡាយនោះទើបជាពីជំងឺនោះឯងហើយខាងក្រោមនេះគឺលោកទុកឲ្យបន្តិចណាគឺលោកទុកឲ្យបន្តិចនៅក្នុងខាងក្រោមនិយាយថាក្រោមថ្នាំហ្នឹងគឺលោកលួចទុកឲ្យយើងបន្តិចណាគឺជា គាថាសម្រាប់ដំឡើងថ្នាំណាដំឡើងរឹតថ្នាំទាំងពួងទាំងឡាយមុននឹងយកថ្នាំនឹងទៅឲ្យព្យាបាលអ្នកជំងឺឲ្យគេពិសាឲ្យគ្រូដែលជានឹងកុមារាកុមារពេទ្យឬក៏កុមារីពេទ្យនឹងត្រូវតែនឹងឲ្យលើកថ្នាំដាក់ជើងពៀនដើម្បីដំឡើងថ្នាំដោយសូត្រនៅគាថានេះដើម្បីដំឡើងរឹតថ្នាំថាឧមៈភកៈពលមៈ អង្គលីឧមៈពកៈពលៈពីលៈអង្គលីឧមៈហោងឧមៈហាបលាំងម្ដងទៀតចុះណាខ្លាចមិនច្បាស់ត្រង់ណាឧមៈភកៈពលៈអង្គលីឧមៈពកៈពលៈ ពលៈអង្គលីឧមៈហោងឧមៈហាបលាំងលោកថាត្រូវសែកថ្នាំនិងព្រះកេថានេះលោកដាក់តែប៉ុណ្្នឹងឯងណាហើយលោកបន្តទៀតថាសិទ្ធិកានេះនឹងស្រដីឯថ្នាំទាំងពួងសម្រាប់កម្ចាត់ឈាមចេញពីគាត់ពីច្រមុះពីត្រចៀកចុះ រៀកក្តីរលូតកូនក្តីហើយយកនេះឥឡូវមិញគេថាដាក់ថ្នាំតែនៅខាងក្រោមនេះលោកប្រាប់អំពីថ្នាំមួយប្រភេទដែលកម្ចាត់នៅឈាមចេញពីមាត់ក្តីពីច្រមុះក្តីពីត្រចៀកក្តីចុះរៀកក្តីឬក៏រលូតកូនក្តីហ្នឹងណាលោកឲ្យផ្សំថ្នាំអំពីធៀបផ្សំចំនួន 7មុខនេះណាទី1ហ្នឹងគឺត្រួយស្នាយចំនួន 7 ត្រួយ ឫស្សីស្រុកចំនួន 7 ត្រួយក្របាស់ចំនួន 7 ត្រួយស្មៅអញ្ជៀនឬក៏ស្មៅចិញ្ចៀនចំនួន
ួន 7 ត្រួយ ជី សាំង ក្រហម ចំនួន 7 ត្រួយ ដែរ រមៀត 7 ត្រួយ ម្រេច 7 គ្រាប់ ខ្ទឹម ស 7 កំពឹស ណា ហើយ លោក ឲ្យ បុក ជា ផង លាយ ជាមួយ នឹង ទឹក ដូង ភ្លើង ផឹក ទៅ ណា ដើម្បី កែ អាការ ឈាម ណា កម្ចាត់ ឈាម គឺ មាន ថា ព្យាបាល ឈាម ចេញ ពី ច្មោះ ពី មាត់ ពី ត្រចៀក ឬ ក៏ ចុះ តាម បាត ក្តី ឬ ក៏ ឈាម ដែល រលូត កូន ក្តី ហ្នឹង គឺ ហ្នឹង ឯង ដាក់ តាម ហ្នឹង ទៅ ណា គឺ មាន 7 មុខ ហ្នឹង ហើយ បុក ឲ្យ ល្អិត ទៅ លាយ ជាមួយ នឹង ទឹក ដូង ភ្លើង ហើយ ពិសា ទៅ ណា ដើម្បី កម្ចាត់ ឈាម ណា កម្ចាត់ ឈាម ដែល ចេញ មក ម្ដង ទៀត ណា ទី 1 គឺ ត្រួយ ស្នាយ 7 ត្រួយ ឫស្សី ស្រុក 7 ត្រួយ ក្របាស 7 ត្រួយ ស្មៅ ចិញ្ចៀន 7 ត្រួយ ជី សាំង ក្រហម 7 ត្រួយ រមៀត 7 ត្រួយ ម្រេច 7 គ្រាប់ ខ្ទឹម ស 7 កំពឹស ណា ហ្នឹង ហើយ បុក លាយ ជាមួយ នឹង ទឹក ដូង ភ្លើង ទៅ ដើម្បី ព្យាបាល អាការៈ រោគ ហ្នឹង ហ្នឹង ហើយ ហ្នឹង ជា សះស្បើយ ហោង ហ្នឹង ហើយ តេតតង ជាមួយ នឹង ថ្នាំ កម្ចាត់ ឈាម ដែល ចេញ អំពី មាត់ ពី ច្មោះ ពី ត្រចៀក ចេញ តាម បាត ឬ ក៏ ចេញ មក អំពី ទ្វារ មាស ណា នៅ ពេល ដែល រលូត កូន អញ្ចឹង ទៅ គឺ ហ្នឹង ហើយ អាច ប្រើ វិធី នឹង បាន ណា អាច ប្រើ វិធី នឹង ទប់ ស្កាត់ បាន ប្រសិន បើ បង ប្អូន នៅ ឆ្ងាយ អំពី មណ្ឌល សុខភាព ក្តី ណា គឺ យើង អាច ប្រើ ទៅ ណា ដើម្បី ទប់ ស្កាត់ កុំ ឲ្យ ឈាម ហូរ ហើយ សួរ ថា ខ្លួន ឯង ណា ជិះ សួរ ខ្លួន ឯង ចុះ បើ ថ្នាំ នឹង សម្រាប់ កម្ចាត់ ឈាម ចេញ ពី ច្មោះ ត្រចៀក បាន អញ្ចឹង ចុះ ប្រសិន បើ ត្រូវ របួស អាច ឲ្យ យើង សួរ ខ្លួន ឯង អញ្ចឹង ណា មិន មែន ថា ចាក់ បុរាណ ដាក់ ប៉ុណ្ណឹង មក យើង យក តែ ប៉ុណ្ណឹង ទេ យើង គួរ តែ បំបែក ខ្លួន ឯង ចុះ ប្រសិន បើ យើង ត្រូវ របួស ដោយ សត្រា វត្ត ផ្សេង ផ្សេង អញ្ចឹង ទៅ តើ ថ្នាំ នឹង អាច ខាត់ ឈាម បាន ដែរ ចម្លើយ គឺ 100% គឺ អាច ណា ស្ងោប ទៅ ដើម្បី ផ្សះ មុខ ពោះ ដើម្បី ខត់ ឈាម កុំ ឲ្យ ចេញ មក ណា ហូរ ចេញ ពី ច្មោះ មាត់ ត្រចៀក តាម បាត គឺ ហូរ ចេញ ពី ដង ខ្លួន ចុះ ប៉ះសិន បើ ត្រូវ របួស វា ហូរ ចេញ ពី ខ្លួន យើង ដូច គ្នា អញ្ចឹង សួរ ថា អាច ឬ ទេ ចម្លើយ គឺ សូម ប្រាប់ ថា អាច ណា គឺ ថ្នាំ មួយ មុខ មួយ មុខ មិន មែន ប្រើ តែ មួយ ចម្ពោះ ប៉ុណ្្នឹង ទេ ណា គឺ យើង ត្រូវ ចេះ បែក វែក យើង វា ទៅ តាម ហ្នឹង ណា ហើយ នៅ ពេល ដែល យើង អាន សៀវភៅ ថ្នាំ ច្រើន អញ្ចឹង ទៅ គឺ យើង ដឹង អំពី ការ ប្រើ ប្រាស់ វា ណា ការ ប្រាស់ វា អញ្ចឹង ទៅ យើង អាច ណា យក មក ផ្សំ នេះ ផ្សំ នោះ ដូច ដូន តា យើង ដែល គាត់ ផ្សំ មក គឺ បាន ដូច គ្នា ណា ហ្នឹង ហើយ គឺ មាន តែ ប៉ុណ្្នឹង ទេ តេតតង ជាមួយ នឹង ឆ្នាំ នេះ គឺ មាន តែ ប៉ុណ្្នឹង ហើយ នៅ ក្នុង វីដេអូ ក្រោយ យើង នឹង និយាយ អំពី ឆ្នាំ ដតៃ ទៀត ណា ណ៎ អរគុណ ច្រើន បង ប្អូន ណា ដែល រមែង តាម ដាន ទស្សនា វីដេអូ ខ្ញុំ បាទ ណា ហ្នឹង ហើយ ចេញ ពី Channel ដតៃ 3 Channel ដតៃ 3 ហើយ កុំភ្លេច ជួយ ចុច Subscribe ចុច រូប កណ្ដឹង ផង ណា ហើយ ឥឡូវ កូន ហៅ លេង game អូខេ អរគុណ ច្រើន បាទ